បាទអរគុណទេផ្សៅដែលកូនបានចប់ហើយបាទជម្រាបសួរនិមិញឆៃចរិសាអសតថៃជម្រាបសួរសំសុកសុផាតសុស្ដីហនផេតសុស្ដីបាទអសតថៃជម្រាបសួរវិញតាមកគីឃីងសុស្ដីបុផាភ្នែកទឹកណាវិឆេងបាទជម្រាបសួរមកភីរជាជម្រាបសួរអ៊ីសៃកូហ្វីសុស្ដី បុកផាប្រតិបត្តិណាវិជ័យបាទឥឡូវពូដល់ខាងជម្រាបសួរបងជារិយ័នមកខាងប្រទេសស្វេញាជម្រាបសួរបងហ៊ីលយូហ៊ុនសែនមកដកCLV ទេយួនវាបញ្ចូលភូមិមានបងវ៉ៃដានហើយជារឿងនឹងទីតំត្រូវការពិតប៉ុន្តែយើងត្រូវតាមដានឲ្យដឹងមូលហេតុអីបានជាហ៊ុនសែនដកសិនបាទរឿងនេះបាទយើងមានខ្ញុំមានកំណត់ពីរបាទមានកំណត់ពីរដែលយើងចង់និយាយភាសាហេតុអីបានហ៊ុនសែន ដកតាន់ហនរៀបរៀបខ្ញុំប្រជុំតង្កដាល់យុគតាំងមិនក៏ប្រជុំសភាវាក៏ប្រជុំតាអូកូននេះស្បែកដកក៏ដកទៅអាការយុរដាក់យីទៅដាក់ដល់ខ្លួនឯងខ្ញុំមានប្រជុំមិនណាសោះដល់ពេលដកដកតែរឿងអូកូននេះទៅប៉ុណ្ណឹងបាទ ខាន់លីដាខាន់មកសរថៃហ្វ្រេនឌីចាន់បាទងួនជុនលេងសុសាតយួនអត់ប្រូទេបាទដឹងខ្ញុំយល់ចឹងដែរពីព្រោះជាកម្រងការឆ្លៀនពីរបស់យួនវារៀបចំរອບសព្វឆ្នាំហើយបាទដល់កណ្ដាប់ដៃវាហើយចូលដល់កណ្ដាប់ដៃវារឿងអីវាអរបូតងាយងាយបងសុសាតរឿងនឹងខ្ញុំក៏ជឿដូចគ្នាយើងដឹងតែហ៊ុនសែនជាអាយ៉ងជាគេប្រើមកធ្វើចឹងហើយយើងជឿទេបាទយើងជឿទេបើលុត្រាតែមានកិច្ចសន្យាទាំងសងខាងបាទទីទៀតបងប្អូនខ្ញុំនឹងលើកយក កិច្ចសន្យាកិច្ចព្រមព្រៀងរវាងកិច្ចសហប្រតិបត្តិការតំបន់ CLV ហ្នឹងគេមានកិច្ចសន្យារបស់គេព្រមព្រៀងជាមួយគ្នាបាទទីទីយើងលើករឿងនឹងមិនជ័យមុននឹងយើងចាប់ដើមនៅរឿងហ្នឹងខ្ញុំសូមនិយាយរឿងហ៊ុនសែនប្រកាស ដែលបងប្អូនចាំតិចតិចខ្ញុំនឹងទាញយកខ្ញុំទាញយកវីដេអូមួយដែលរឿងនៅប្រទេសអូស្ត្រាលីយកមកនិយាយតិចមុននឹងចូលដល់ប្រធានបទបាទនិយាយគ្រឹកខ្លែងតិចថ្ងៃនេះម្នាក់ឯងបងប្អូនគឺយើងនិយាយតែពីសាច់រឿងហ្នឹងបាទហើយក៏ខ្ញុំច្រើនពេកដែលចាំមានដៃគូយើងចាំដាក់ទៅឲ្យរលូនតិចបាទ According to me, I never believe that one eye man and his stepson say. បើសិនជាមានការដកពិតប្រកបមែនទីទៀតខ្ញុំនឹងដកយកឯកសារនឹងយកមកពិភាក្សាគ្នាគេមានមាត្រាទី20 21ឬក៏ 22ទេអ្វីដែលមុននឹងដកយើងត្រូវមានលក្ខខណ្ឌ អូខេ Do not believe on their family. Yeah, bong say pơ và chỉ su. Đọ bay đã buôn trường đây và chỉ su nâng siêu su bong buôn đại mọi chủ tạm còi và.
នៅបពុជាងយើងឡើងបន្តិចឃើញអឺដឹងដល់នេះគឺជាកូនរបស់មន្ត្រីរដ្ឋលេខាធិការនៅក្រសួងមហាផ្ទៃមួយដែលជាអ្នកមានអំណាចនៅក្នុងប្រទេសកម្ពុជាប៉ុន្តែវាឧទាហរណ៍ប្រទេសដែលមានសេរីភាពប្រទេសដែលប្រជាធិបតេយ្យប្រទេសដែលរីកចម្រើនហើយប៉ុន្តែបញ្ជូនកូនមកឲ្យរស់នៅអូស្ត្រាលីបាទមកនៅអូស្ត្រាលីហើយគឺមិនគោរពច្បាប់ប្រទេសគេទៀតអាចខ្លួនឯងមានអំណាចធ្លាប់ធ្លាប់ខ្លួនឯងរស់នៅក្នុងប្រទេសកម្ព
ແລະគេគឺអត់ចោលចរិតរបស់មុនអានេះពួកមន្ត្រីពួកកូនអ្នកមានមួយចំនួនអញ្ចឹងឯងឃើញនៅក្នុងក្មេងលហោះអាយុ 25 ឆ្នាំសោះបើវាបើកឡានសាហាវដល់ថ្នាក់នឹងលហោះដល់មកគេស្លាប់បងប្អូនឃើញគេឡានហ្នឹងល្បឿនប៉ុណ្ណាទេល្បឿនលឿនមែនទែនបាទការពិតនៅក្នុងផ្លូវ អត់មានតាំងឡានការបាត់បោពេលហើយបើកដល់ក្នុងសង្វឹងទៀតអានេះសំឡងហ្នឹងបុកគេស្លាប់ប្រទេសអូស្ត្រាលីបងប្អូនគឺជាទោសឃាតកម្មមួយទំពូលប៉ុន្តែខ្ញុំឆ្ងល់ថាស្លាប់មនុស្សដល់ជីវិតមនុស្សដល់ពីរនាក់ប៉ុន្តែត្រូវជាប់គុកដល់ 5 ឆ្នាំនឹងយើងច្រើនគេសង 4 5000 ហើយតាហ៊ានមាត់តាហ៊ានលោឡាផ្សាយអីទៀតគេប្តឹងទៀតស្រួលអត់បានលុយទៀតចាត់ដាក់គុកទៀតបងប្អូនអានេះជាទង្វើអាក្រក់មួយរបស់ពួកប្រជាការវាប្រហើនណាស់បាទវាមិនរស់នៅប្រទេសជាតិតៃវាហឺហាវាប្រើសិទ្ធិអាឡានទំនើបហើយវាប្រមាថដល់ជីវិតគេវាធ្លាប់ប្រមាថជីវិតគេខ្មែរនៅក្នុងប្រទេសខ្មែរនោះដល់ពេលវាភ្លេចខ្លួនវាមកប្រទេសជាតិតៃមានអី ឥឡូវឲ្យឪណាជួយអាម៉ាមកវិញចាប់គុកដល់2 ឆ្នាំហើយសងចាប់គុកដល់2 ឆ្នាំហើយគេដេញចេញមកដល់ជន់ទឹកដីអូស្ត្រាលីទៀតបាទអានេះខ្ញុំជឿថានេះជាប្រទេសអូស្ត្រាលីវាច្បាប់នឹងរៀបធូងទីបងប្អូនបើសិនជានៅអាមេរិកវិញតោះនេះជាតោះឃាតកម្មមួយមែនទេណាទីមួយអត់មានការបើកបរទី2ផឹកបើកឡានក្នុងភាពសង្វឹងទី3បើកលើកល្បឿនហើយអត់មានការបើកបរទៀតនេះជាតោះឃាតកម្មមួយពេញធឹងទៀត ទោះដែលប៉ុនបងធ្វើគៀតគេបាទព្រោះយើងមើលឃើញល្បឿនឡានទាំងអស់ហ្នឹងបាទល្បឿន200 គីឡូម៉ែត្រនឹងកន្លែងល្បឿនជិត70 គីឡូម៉ែត្រម៉ោងបាទបងប្អូនអានេះគឺសាហាវមែនទែនបាទសាហាវមែនទែនយើងគ្រាន់តែមើលល្បឿនឡានមិញឥឡូវយើងមើលឲ្យចប់ស្ដាប់សំឡេងចប់បាទ បាទអត់សួរខ្លួនទេប៉ុន្តែយើងចូលបដាជួយទឹកភ្នែកបដាទេក្រុមត្រូវយើងឈឺចិត្តនឹងទង្វើអាក្រក់របស់ពួកប្រជាការនេះវាធ្វើបាបគេនៅសហរដ្ឋនៅប្រទេសកម្ពុជាហើយវាមកដល់ប្រទេសក្រៅវាធ្វើបាបគេទៀតដល់បានដឹករឿងមិនខ្ញុំលើកពីរបស់កូនមន្ត្រីម្នាក់នៅក្នុងក្រសួងមហាផ្ទៃដែលបើកឡានអូស្ត្រាលីបុកគេស្លាប់ហ្នឹង ខ្ញុំអត់បានដឹងអត់ដឹងសោះអត់បានដឹងស្ថាបពលមានហ្នឹងទេស៊ីសេរីផ្សាយប្រឹងមិញដែរហើយឥឡូវខ្ញុំចាក់មកទៀតហើយយើងគិតមើលអានេះបើអូវាធ្វើការនៅក្នុងប្រទេសក្នុងក្រសួងមហាផ្ទៃយើងបើនៅស្រុកខ្មែរបោកលុយឲ្យគេហើយគម្រាមគេទៀតគម្រាមគេមកឲ្យផ្សាយទៀតចាប់វាដាក់គុកគម្រាមគេទៀតហើយកូនហ្នឹងស្រួលមិនជាប់គុកផងប៉ុន្តែនេះក្នុងប្រទេសអូស្ត្រាលីរត់មិនរួចទេតែលេចជាប់គុក2 ដល់ឆ្នាំចុះស្លាប់
ដោយអត់មានទទួលស្គាល់ព្រួយបារម្ភពីជីវិតមនុស្សជីវិតរកគេថែមទាំងនិយាយគ្នាសោតលេងសបាយដូចរឿងធម្មតាគ្នាដែរកាលហ្នឹងដល់ពេលអ្នកខ្សែគេសើបសួរថាហេតុអីបានសោតនាំគ្នាគិតចេញអត់ហ៊ានបកស្រាយអានេះជាទង្វើប្រេងផ្សាយជាទង្វើអាក្រក់មែនទេពួកមន្ត្រីរាជការស្រុកខ្មែរគឺចលឹកបើកមែនទេវាអត់គ្រប់ច្បាប់វាធ្លាប់តែស្រុកវាអត់គ្រប់ច្បាប់វាអង្គមានអំណាចវាធ្វើអីតាមពឹកចិត្តណាដល់ពេលមកដល់ស្រុកគេមានអីវាមិ
chẳng ớt miên ca bác bó ở miên license, driver license bác làm đấy. Hãy bác làm trong sở văn điệp, không khung sở văn điệp. Hãy khi ông lên ở lên nó khơi nhả lan, nó bươn lướt cho nên bật bốc slap ta lan càng nó khỏi viêm là prom slap nè. Nhưng mà khi ông chạy ơi, sao thầm mình lo kiện.
ខ្ញុំខ្ញុំចង់ដែរយើងនឹងដឹងថាច្បាប់អូស្ត្រាលីនឹងវាធនធ្ងន់វាសំរុំឬតាមច្បាប់របស់គេវាសំរុំនឹងដល់ពីឆ្លងសម្រាប់ចន្ទដងខ្លួនយើងមើលទៅតាមស្ថានភាពយើងមើលរូបភាពវីដេអូដែលថតបាននេះណាខុសសម្រាប់មិនដឹងជារាវក្នុងគោលបំណងណាមួយខ្ញុំមិនដឹងប៉ុន្តែគេមើលទៅថាឡានជន់ដងគ្រោះគឺស្ថិតនៅលើភ្លើងភ្លើងបៃតងមានន័យគាត់មានសឹកទៅ ចំត្រូវអសូជាតមិននៅអាមេរិកសរសៃឡៃវាឡៃវិញជាពីព្រោះហេតុតែហេតុតែបានហេតុថាអញ្ចឹងតលីអានេះចាបើយើងពិភាក្សាច្បាស់អានេះវាបើគឺលើលបឿនហើយវាបើកភ្លើងក្រហមដោយមិនបន្ថយលបឿនគឺថាឡានជន់ដងគ្រោះគឺស្ថិតនៅលើភ្លើងភ្លើងបៃតងមានន័យគាត់មានសឹកទៅអញ្ចឹងវាបើកភ្លើងលបឿនហើយវាបើកភ្លើងក្រហមដោយមិនបន្ថយលបឿនគឺថាឡានជន់ដងគ្រោះគឺស្ថិតនៅលើភ្លើងភ្លើងបៃតងមានន័យគាត់មានសឹកទៅអញ្ចឹងវាបើកភ
ហើយស្អីមួយទៀតក្នុងស្ថានភាពលឹកបឿនដែលពោះកំណត់ពោះកំណត់លឹកពីការស្មានអានេះជាបងធ្វើឃាតហើយអានេះវាច្បាប់នៅអាមេរិកណារីកអាញាគេនឹងប៉ណ្ដឹងថាវាពន្ធបងធ្វើឃាតធ្វើឃាតគេតោះមួយជីវិតអានេះ license ហ្នឹង because ឡើងអ្នកហើយមួយទៀតដែលលើស្ដាប់វិទ្យាសាស្ត្រហ្នឹងពេលដែលឡើងតឡាការគេសាច់ញាតិបងប្អូនវានឹងមានតែជួយសោកជាសប្បាយ
Tem vi ot sau lai nung chi vi slap manuk pi ne vi sau lai do pi ne kai sai pi su tha hai dai ba ne sau ki nong ke ki mok ke ni jai ba a ni ye jat rat ki tam ver pu vi ot mien na sau sdai ta tam ver ba khluon te tu bai rung ni ba san ne australia ki tha chbab doy chetana ai chetana mai ba sa rot break ki ot khwal ra chetana rum chetana mai a ni chou la mer de hai ba Chetana nó có dương mưa từ tam hai ca thì ca là đang đại bọn dương ai biết này chay từ tam hai ca nó của ti ho tha ở trên từ nào ti ho tha ở pleasure nó pleasure về tôm từ đổ hơi là bươn thật là không là bươn được tha là bươn xăm xăm chỉ môi nó là bươn gặp nó là bọt bắp hơi về bài tư về bạc ấy trong kịch lương của họ mà thoát ấy chắc là anh đang với ai tha anh trên tận á anh đang dương mơ tận tam lúc hiệp cả bọn là một chặt lấy nó còn tay dương mơ tới cứ khơi như bao là bươn lươn đôi họ cho lòng cặp lương của họ hồi thay đèn thật nông thành kiếp sự vấn tiết đôi bóng thay chân thành kiếp sự vấn tiết nơi sợ nơi làm đấy nhất cứ thật chọn tốt môi chỉ vật đấy về môi chỉ vật bộ loạt cái thay á chỉ vật bơ rót đầm lấy thay á ập thao với chỉ vật bơ rót Australia đấy bạn nhưng sống tốt á, sản phẩm bao nhiêu nè đầu Australia nhưng mà đang thả ta bạn đầu Australia đang chẳng mấy chế hơi nhưng vậy nó nhưng mặt miền bắc canh nên là can nhiều bài như thế vấn đề nhưng kết từ lâu mà rất là thua từ lâu mà được chiến từ đó rồi dạ về vùng bảy năm ai từ địa trên cầu không bàn nó cứ lấy mệnh tên bảo vệ sai cái cắt tàu pin đập năm mét vấn đề cái bao được chơi cho dạng thôi tầm bảy năm tới ba thời điểm tranh bàn và chắc buồn nó nguyên nhân đôi bạn mới mới chơi sắp xa lại nhưng làm sao mày chơi chơi thôi nhưng khi nhà mà sân về vì cầm hót đôi ở trên tận nam men bởi vì bạc làm khu là mưa mình tình tôi đại kỳ cầm nót tạm cho bạn cầm nót đó có mình nó có slap đây mà nhưng mà giờ vừa tầm mà sản phẩm tiêm nó nhé crown mà rồi km per hour cứ bọc mình sạp để là nó có tích được sạp nó là dưới sạp nó kịp rồi Pi rồi mọi người nó không được bươn đại kê phần thân là nó rồi Rồi bọn cứ dương chú rùm sọc lại dương khơi sọc nên là cảm năng chứ mình mên thà Càng chương rớt áo sọc tế phần tay dương sọc của anh thằng vơ ở cọc Bỏ vì dương chồng bệnh thiếp thà rương ní á Bà sao để cả đau nó sọc mai là lấy tờ xảy rương nó tờ dàng dàng bệnh mình nếu bạn chỉ cần là sốt máy thì mũi camera sẽ bật tiếp từ thời đó cho họ từ dương trên việt nam ban khơi camera sẽ bật tiếp đăng tì ở miền khơi video đăng tì năng bật cả năng sốt máy và thôi bây giờ tiếp bạn sân chỉ cần là nó sốt máy việt từ chỉ chung luôn có bao cắt lương của họ mình và anh đăng bây giờ dễ dùng pi bạn sân dễ được nó bị cả năng sốt máy phần tay bong bị sai khiêm hùa chất bật tế Australia khiêm hùa chất mềm tên bóng đạc tổ phần năng vía bóng bí sai tu bây chỉ do lôi cho xong khu xa chung nông khu dạng na và đạo dương thần kịch mơ tha bình đúc đại slap cư chế cả này pro mặt toàn cư chế bằng đấng rồi viên rót cho môi năng chung là bực và đôi nơi nơi nào mà chân kê tha the state của thì ho tha nẻ na khóc những the state of Texas versus mấy nhiều mấy chân tầng chứ ta cứ kêu chia ảnh cả lấy pro một toán này nó cứ chẳng chẳng vậy ha tụi bây giờ xong chuyên rôn cơ dạng nào cả đổi con nơi tái đâu bằng to tôi tốt cũng rất pro một toán nó chỉ muốn đang rọt thả bị bàn kế đôi xa tệ cả lấy là mới nó bị thôn khổ về biết mình mà ai đọc xong xong nó chung như chặt bàn này pro bị bắt bóng chỉ bật mà lúc hơi bị giang tiết bóng bị xa những thứ mấy đăng thạc rô xa nâng nè khác rô xa nó mình xây dựng pinh chất chân đô cổ và mạng phóng hay chân tới đọc về cái ai lôi tới cổ xa nó ai tôi do lôi dân tới hay chụp đăng chân tới chân bằng tay nẹ nạ đè rô phiếp ai chân thoát cái chân đô cổ này slap bắt hai đai mình ban này dây đai mình ban to ba đai mình ban mình chân tôi bọc luôn à trong chân nói năng hơi ban chia chụp bạc cái đặt cầm rắp thả bà sân chỉ cạo này nên chỉ cạo này thuôn khô cứ mình ai đọc sai trên tầm nón lôi cứ trên tập phải chôm chỉ môi đằng chụp cứ rót than ba lắm cứ thở to tăng chỉ môi đằng chôm là mới đằng sai nó khó trên tầm đó và chẳng khi ông bị sai khi ông chỉ thử khi ông cố chết là khi mình đặt mà nó bị thấy Australia đặt miền chẳng thời chẳng ba nó muốn khi ông đấy khi ông mình đằng thà mình tự chẳng khi ông nơi ta mình dồn hoặc dồn vì đời xa là chỉ bằng Australia riêng thu thì nhớ chẳng bằng thì vô vi ở khai nhé cho cô cùng bảy sáu năm vô vi ở khoa lõm về gì thì sau thông đã đời xa vì ở miền tiếp sau lại nâng tầm vừa ở cọ đời sập chỉ vật vừa kế
បើរឿងនេះបើសិនជាយើងកើតឡើងនៅស្រុកខ្មែរដោយដលេជាត្រូវហើយជន់រោគ្រោះខ្លាចទៅជាខុសច្បាប់វិញបើក្លានអត់មើលផ្លូវបត់ដល់ផ្លូវបត់ហើយអាផ្លូវល្មើនលឿនដែរហ្នឹងបើលឿនហ្នឹងគឺអត់មានរ៉ាដាចាប់ទេបាទគឺហ្នឹងគឺខុសហើយអាផ្លូវក្រហមហ្នឹងគឺមានន័យថាខូចសពបែបយ៉ាងហើយគេនឹងបោះលុយប្រហែលជា 5000 ឲ្យជន់រោគ្រោះឲ្យបញ្ចប់សាច់រឿងហើយបើជន់រោគ្រោះហ៊ានបង្ខំសាច់រឿងហ្នឹងតវ៉ា គឺត្រូវជាប់គុកត្រូវគេប្តឹងចោតវិញថាបរិហាគេត្រូវបាទត្រូវហើយព្រោះករណីហ្នឹងកើតឡើងតែនៅស្រុកខ្មែរអាគ្រួសារជន់ល្មើសជាមេធាវីហ្នឹងបាទប្តឹងទៅប្តឹងជន់រងគ្រោះវិញហើយបងស៊ូឈានកាត់រំលឹកពីកាក់នៃលោកកែមលីហ្នឹងឃើញកាមេរ៉ាសុវត្ថិភាពគេដកចេញអស់លីហ្នឹងបាទបាទកាមេរ៉ាសុវត្ថិភាពហ្នឹងដកចេញអស់លីគេទុកឲ្យឡើងជាង1ឆ្នាំមិនគេបង្ហាញអាវីដេអូព្រឹលៗតែកតែកដើមមកមើលមិនយល់អីហ្នឹ
ក៏ប៉ុន្តែបងមិនដឹងថាបងមានអីទេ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 បងមិ
ຈັ່ງເຮົາຈະອາດປ້າບານໂຕບໍ່ຢ່າງຖ້າຍັງປ້າບານປີ 3 ຂແວຽກຽງຄົ້ຍບໍ່ຂ້ອຍມັນດັ່ງແນ່ນະຍັງແມ່ນຖ້າເມືອງງ່າຍຂອງຈັນຈະບໍ່ໄທໂຕບໍ່ຢ່າງນາຮູບພິດຊ្បាស់ຊ្បាស់ນະຍັງຄືກະລອງມາກ້າມຣາສະຫວັດທະພິບອີ່ຫຍັງແຕ່ຄືບອກລານອີ່ອັນນັ້ນເລີຍສົກແສບ້ອງໃນຕາມທີ່ຈຸດລະບົດບ້ອງໃນທອດມືຄືຊ្បាស់ປານນັ້ນບ້ອງມີສາຍອ່າແຄມຣາມາໄປຈັດ
ຈັ່ງຄົນຄືຖອດຈ້າມາຫັ້ນນະເວີຈຸມພູນັກມີອຳນາດໃຫ້ຄືແຄມເຣາຄົ້ຍໃຫ້ຄົ້ຍຄົ້ຍຍາກາດຄົ້ຍເມມໍຣີກໍຄົ້ຍເອຟຊີໂດຍເລື່ອງລົງບັນດາແກມເລຍຈັ່ງຕໍ່ໄປກະອ້ອຍກະອ້ອຍບັງຄັບວິດີໂອໄດ້ຖອດໃຫ້ມັນຄະນາເມມໍຣີຄົ້ຍໃຫ້ສອບແບບຢ່າງນັ້ນຄືອັດມີເດບາອັດມີເດປន្តែເລື່ອງນາໃສ່ໃຫ້ໂດຍອົກຍາ 1 ປອນນັ້ນແມ່ນເດບ່ອັນນັ້ນການນັ້ນວີການນັ້ນວີຮຽບຈອມຄິດກຳເລືອກທີ 1 ກະໄລດາເຄີຍຽບຈອມຕຸກຊິມຸດໂດຍຈະກາຍໄວໂດຍໃສ່ນັ້ນຄືປັດວິດີໂອຕ່າງອ້ອກະໄລອົກຍາຈອງກໍນັ້ນຄືອັດມີກາເມຣາວິດີໂອໃຫ້ອາຫມູ່ໂຈຕະປ້ອນອົກຍາໃສ່ເກໃດມົນນັ້ນຕີມພົດອາຈາປ້ອນນັ້ນໄປສະຫຼັບຄົນອັນກໍອັດມີກາເມຣາວິດີໂອອັນຈັ່ງບ້ອງອັນນັ້ນຕະໄປກໍຈອມລໍໄລມີນະກາເມຣາໂດຍຍົກຖ້າຈັ່ງບ້ອງໃຫ້ຊູ່ຍົກຖ້າກະໄລນັ້ນບໍ່ກາດໄປຄ
ហើយបងប្អូនក៏ប៉ុនសុខចិត្តបាទនឹង CLV វិញចូលយ៉ាងម៉េចដែលដាលីយល់យ៉ាងម៉េចដែរដែលហ៊ុនសែនត្រឡប់ពីកូរ៉េវិញចូលគេដាក់តុនកម្មរបស់នីយងផាត់បន្ទាប់មកហ៊ុនសែនបញ្ជប់នឹងយុគប្រកាសទាំងយុគថាដកCLV នឹងដកភ្លាមភ្លាមចេញភ្លាមអញ្ចឹងតើអានឹងជាកិច្ចក្រុមកូននយោបាយគេអានឹងដកភ្លាមចេញភ្លាមអញ្ចឹងបានដែរដាលីឬក៏មិនឬក៏គាត់នៃការបោកបញ្ឆោតឬក៏វាធ្វើយ៉ាងម៉េចទៀតការដកដល់អានឹងចេញCLV សម្រាប់ខ្ញុំការដកខ្លួនចេញវាស្ថិតនៅលើឆន្ទានុសិទ្ធិរបស់ប្រទេសសម័យនីមួយៗប៉ុន្តែអ្វីដែលនៅសេសសល់នោះគឺកិច្ចសន្យាការចុះធ្វើកិច្ចសន្យាក្រុមហ៊ុនទាំងប្រមាណដែលឲ្យគេរកស៊ីទាំងអីមានលក្ខខណ្ឌមានអីនោះអានោះអានឹងជាចំណុចសំខាន់ថាតើត្រូវដោះស្រាយកិច្ចសន្យាទាំងអស់នោះរបៀបម៉េច អានឹងជារឿងសំខាន់ហើយឬសូថាមានក្រុមហ៊ុនដីសម្បត្តិក្លាសិតតើថ្កាយរបស់វាគឺសិតតើជាទាហានសិតតើជាទាហានរបស់យួនសិតជាទៅជាមេតបរបស់យួនទៅទៀតណាអញ្ចឹងអានឹងឯងដែលយើងត្រូវតាមដានថាតើករណីហ្នឹងវាមានរឿងដោះស្រាយគ្នារបៀបម៉េចអានឹងដែលថាជាការព្រួយបារម្ភដូចខ្ញុំថាចង់ឲ្យពួកយើងអស់ចិត្តស្ងប់ចិត្តលុះត្រាតែអាក្រុមដីសម្បត្តិទាំងអស់ហ្នឹងចង់និយាយថាឲ្យវាដកចេញទាំងអស់បាទបាទ
ជាកបត្រត្រូវហ្នឹងចំពោះខ្ញុំគឺមិនថាចំពោះខ្ញុំបងប្អូនខ្មែរយូទូទាំងប្រទេសគឺថាអត់មានឈ្មោះជំនឿលើអ្វីដែលហ៊ុនសែនដកចេញអានេះដកចេញដកចេញតែកណ្ដាលដកចេញដល់ប្រមេមត់ហ្នឹងវាគាត់តែនិយាយដកចេញហើយតើយើងសួរថាតើប្រទេសឡាវហ្នឹងយួនយល់ព្រមដករដ្ឋបាទហើយការដកCLV ហ្នឹងគឺថាជារឿងបោកបញ្ឆោតទេបាទជារឿងបោកបញ្ឆោតទាំងអស់បងប្អូន វាគ្រាន់តែផ្អាកដូចជារឿងបញ្ហានៅក្នុងតំបន់ហ្នឹងក្នុងតំបន់ដើមឡើយវាឈូឆាយវាចង់អភិវឌ្ឍរងឯងដល់ពេលវាជន់ប្រតិកម្មខាងពេកទៅវាដកវាវិឈប់សិនប៉ុន្តែវិឈប់ហើយពត់របងយកយើងឥឡូវយើងមិនដឹងក្នុងតំបន់ខ្លាចជាស្អីទេទេម្ល៉េះហើយអានឹងហើយយើងអាចជឿលើហ៊ុនសែនបានទេបើសិនតែយើងជឿលុះត្រាតែមានកិច្ចសន្យាមួយជាមួយយួនជាមួយនឹងថា ឈប់ឈប់បកកមុខរបរនឹងហើយឲ្យទឹកដីទាំងអស់ប្រមាណហ្នឹងត្រូវឲ្យប្រគល់ខ្មែរវិញឲ្យវាប្រត់ខ្មែរវិញហើយអាក្រុមហ៊ុនរបស់យួនតែប្រមាណដែរជន់ជាតិយួនប៉ូលកោយួនចូលមករស់នៅធ្វើការលើទឹកដីខ្មែរហ្នឹងត្រូវដកចេញទាំងអស់ប៉ុណ្ណឹងបើចេញវិញមើលថាយើងថាកិច្ចសន្យាប្រមាណឆ្នាំ3ឆ្នាំនេះដល់ចប់3ឆ្នាំនឹងយើងត្រូវចេញចេញត្រូវដកចេញអានឹងមិនត្រឹមត្រូវប៉ុន្តែអ្វីដែលហ៊ុនសែននិយាយនេះគ
ដល់ពេលហ៊ុនសែនប្រកាសថាអត់នឹងវាសំខាន់វាត្រូវការយន្ត្រូវតែអភិវឌ្ឍប្រទេសជាតិមួយនឹងនាំជាគ្រប់គ្រងពេញទាំងពេញនេះដល់ពេលហ៊ុនសែនដកអាមួយនេះបងអាមួយនេះអាមួយនេះនេះយើងនិយាយយើងនិយាយជន់ក្នុងស្រុកយើងទៅខាងក្រៅយើងអត់ដឹងទេបងឡើយយើងប្រឆាំងវាទីមវាមកវាមកថាយើងប្រឆាំងនឹង ផលប្រយោជន៍ផលប្រឆាំងនឹងផលប្រយោជន៍ជាតិផលប្រយោជន៍អភិវឌ្ឍន៍ប្រទេសវាគ្រប់គ្រងរដ្ឋាភិបាលហើយគ្រប់គ្រងហ៊ុនសែនឥឡូវដល់ពេលហ៊ុនសែនដកចេញវាក៏គ្រប់គ្រងការដកដល់ចេញចេះពួកហ្នឹងវាមានខុសក្បាលវានិយាយតាមគេហើយអើហើយអើហ្នឹងមានខុសមកវាដាក់លោកឲ្យគេបាត់ហើយបើឯងចេះនិយាយតែលោកឲ្យគេហ្នឹងមានខុសហើយបងបិសាច់ បងវិសាលមើលអានខមមិនបងស៊ូឈៀនមួយខ្ញុំមួយជាមិនយល់ស្របជាមួយគាត់ស៊ូឈៀនបងស៊ូឈៀននឹងក៏អានខមមិនក៏ចាក់ចុចទេអត់ទេមានចាក់ចុចដែរបងណាក៏ដាក់ចង់ដកដាក់មើលទៅហីអូស៊ូឈៀនអានឹងចាំប្រាប់គេដែរដកដាក់ដកដាក់ហ្នឹងវាជាធម្មតាទេបាទមែនទេកន្លែងនេះខ្ញុំមិនយល់ស្របទេណាអាធ្វើហ្នឹង แม่นแม่นจังดอกจังดักตามตะจัดอดเด้ត្រូវគេរស់រឿងបើសុនឈៀនអត់បានទេបាទមិនមែនតែកូកូលុំលុំដូចបងវិស័យហើយរត់បាត់ទេអត់ទេខ្ញុំឃើញថាយើងមើលឃើញថានៅពេលដែលហ៊ុនសែនដកអាក្រុងចេញហើយឯងប្រជាពលរដ្ឋគ្រប់គ្រងមែនអ្នកដែល អ្នកដែលគ្រប់គ្រងហ៊ុនសែនហ្នឹងណាអ្នកដែលគ្រប់គ្រងការពេទ្យដាក់ដល់ពេលហ៊ុនសែនដកនោះវាអ៊ូអទៀតដៃអបអសាទោគ្រប់គ្រងពេទ្យដកវិញអាហ្នឹងវាយ៉ាងម៉េចវិញទៅដូចបងថាអញ្ចឹងពួកហ្នឹងវាអត់ឃូឃូមិនលុយឲ្យគេពួកឃូមិនលុយឲ្យគេអស់ហើយអញ្ចឹងដល់ពេលគេដាក់ទៅអានគេអេចដល់ពេលដាក់ដល់ពេលគេដាក់ទៅក៏វាគ្រប់គ្រងចេញមកការពារអញ្ចឹងទៅដល់ពេលគេដកវិញដាក់ហ្នឹងក៏គ្រប់គ្រងអូយ៉ាងមិនថាពួកអានឹងថាហើយវាអត់មានខួរធ្វើទៅតាមគេទេបងគឺថាវាតាមតែនេះហ្នឹងអត់មានអត់មានគំនិតណាចង់និយាយពួកនោះវាអត់មានគំនិតគិតវិញអត់និយាយទៅពួកនោះវាអត់គិតតាមគេចាំតែមើលថាហ៊ុនសែនថាមើលបើសិនជាហ៊ុនសែនស្រ័យថាជ្រូកហ្នឹងបាទជ្រូកហ្នឹង គេជ្រូកនឹងគេហៅថាជ្រូកនឹងជាគោវាថាគោដែរបាទបើហ៊ុនសែនស្រីថាជ្រូកនឹងគឺជាចាបវាស្រីថាចាបចាបបាទអានឹងវាអឡូនេះដល់ចេះអានងនេះមើលឃើញអឺបាញ់មើលយកពីណាមកដល់ខ្ញុំទៅ Zoom អូដល់ដល់ប្រលីចាស់ចាក់លេនឹងខ្ញុំប្រលីបាទបាទអានេះគេសន្យា CLV មេត្រាទី 22 បាទមកពីណាបងខ្ញុំ
tiên mơ sơ mơ rộng tích. Ok. Đấy, mơ bàn, dạ. Quá, là chậm highlight rồi. Đó, ở đây mơ bàn bạn. Và lệ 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 sơ tập hiệp bà, cái sơ bộ lập hiệp. Disagreement shall enter into for 30 days after the date when the last party notified the other party in writing through diplomatic channel that it has completed the internal procedure for the enforcement of the agreement. Ok, chẳng dễ thà, chúng ta tìm mùi nâng cư chẳng dễ thà cách prong priêng tầng ổn nâng cư trở bàn chặt tốc thảm miền sổ bộ lập hiếp cao rồi dạ bê xàm sập tháng ngày và bật tỏa bí phía kỳ nà mùi bàn thơ sẽ đầy bạch kẹ từ căn phía kỳ và chưa sẽ đầy chút đầm nâng từ căn phía kỳ nà mùi khăn ông ca ta xây xâm nê chia lạc cả nạc cả tút đại ban bình chọc tam tùm rung tam bài bót hơi nâng enforcement nâng chẳng ai bệnh ai ăn vọt và ai ăn vọt từ tam cái problem và từ tam cái problem in case và trong cả này phía kỳ nào muối và xong ra chất thả đỏ luôn trên pi cái problem đi và phía kỳ lúc cua tái đó là cả chung đầm nâng tại đó phía kỳ đầm tây tiết nông lẽ cả nạ sọt xế bằng mùi khai chỉ môn và mùi khai chỉ môn tam là dạ lịch khách phần cá and the other hay phía kỳ bi tiết ai bằng to implement và bằng to implement agreement bằng to trong miền này là phía kỳ bi tiết ai bận to implement your shop là tam cái sản giả thằng này và mong cô thấy dương chọn sản phẩm chọn phải ra phải bảo tồn thá cả cái sản giả nắng bảo tồn cái sản giả CLV nắng và sân dương chọn đo dương trâu về chun đồng đồng cái sản xuất ngày một miền một phía mình chẳng ấy với khi mà tàu việt và chẳng hay tốc độ dạp là bằng môi khai tam lâu cả tút bài pra lịch phơ chia lịch khai tam lê lệ so tam cả lâu tút bằng môi khai môn nằm bây ơi phía kỳ tăng phí xâm ra chất nâng bật to cả dô sọp nâng cách xâm giá nâng tam bây ơi kỳ dô sọp bần tay dương xua tha ta lao hay nâng dùn bàn dô sọp đọ hỏi rồi đâu vậy để Hun Sen nâng nói agreement là bỏ CLV đi dương chạm mơ bằng to tiện bà dương chạm mơ bài học dập để bỏ mối khai tiện bà mình mới anh có bán bỏ ôn công dô cho lòng ta Hun Sen đọ hỏi dương sử bài chất á cái này chung vô agreement vô kho sản gia nâng kéo xí Oreco nâng kéo chú bác kia nâng chú bác đôi dương kéo ta អគ្រីមិនអាចច្បាប់សន្យារបស់រដ្ឋធម្មនុញ្ញនេះដោយរដ្ឋធម្មនុញ្ញ CLV នឹងកិច្ចព្រមព្រៀងបងហ្នឹងហើយដោយកិច្ចព្រមព្រៀង CLV តាំងប្រទេសទាំង3ហ្នឹងបើភាគីណាមួយចង់ដកចេញទៅជួបដំណឹងគេ6ខែមុនអត់បីសាមសិបថ្ងៃមុនហើយត្រូវចាំរយៈពេល6ខែអានេះនិយាយឲ្យច្បាស់យើងទៅនិយាយចឹងទៅរងចាំ6ខែដោយឲ្យមានភាគីទាំង2ហ្នឹងយល់ព្រមថាដកបានយើងដកបាន chứ bởi dùn hồi là vì mình nói đó ta kết dạng mình bọn mùi chẳng nói tiếp bây sẵn khăn nữa nè nâng rồi chẳng nói tiếp bây disagreement shall remain in force unless terminated by written mutual consent of the party ok bên đây thật cách sân là dạ cách prom priên nắng bạc cứ nâu tại bọn to bán lực lên tại phía kỳ bẹt bọn tiền phí dù sợ chân khi mà chẳng nói đôi chiếc phía kỳ tầm mặt kháng mình ai thôi lá này lúc ra tại phía kỳ mặt kháng thiết kỳ dù sợ đây neutral party và cần sẵn là biệt neutral nó càng dễ là tiền xong khá và cho ông kia tầm nhà máu á yeah
ឥឡូវចេះបងប្អូនដោយសារតែយើងអង់គ្លេសបកប្រែជាភាសាខ្មែរយើងភាសាខ្មែរយើងរៀងមើលភកអង់គ្លេសយើងក៏វាស្ទាត់ផងយើងក៏ខ្ញុំនឹងដកជាភាសាខ្មែរមកវិញជាមើលខ្ញុំឃើញគេបង្ហោះមួយដែលគេប្រឹងប្រែងនឹងមួយដែរខ្ញុំយកជាភាសាខ្មែរមកប្រៀបធៀបគ្នាតើត្រូវគ្នាអត់ ខ្ញុំខ្ញុំមើលអាចំណុចទី3នេះសំខាន់បាទហ្នឹងហើយសំយោគជា3សំខាន់អឺអាប្រមួយខែនោះត្រាតែភាគីទាំងសងខាងណាបងអានឹងដូចថាជួលដំណឹងអគិសិនតាមអានេះចោះយើងអគុយស្រាវជ្រាវពីសិនមិនយើងយល់អត្តន័យអស់បាទបងប្អូនដល់ពេលមកអានអញ្ចឹងវាអានឹងហើយដែលខ្ញុំព្រួយបារម្ភដែលខ្ញុំគិតថាតើអាក្រុមហ៊ុនដីសម្បត្តិទាំងអស់នោះវាដកទៅតាមអ្វីដែលពួកហ្នឹងប្រកាសហ្នឹងតាមអង្គជិតជាល្បែងស្ពិនភ្នែកលេងសៀកប៉ាហ៊
ហើយមានអាក្រុមហ៊ុនជីកដែរមានកັບឈើកັບអីនឹងប្រើបន្តធ្វើធម្មតាអញ្ចឹងលិខិតហ្នឹងគាត់នឹងបង្ហោះដើម្បីបន្ទន់ចិត្តជាប្រកខ្មែរឲ្យឈប់ចាប់អារម្មណ៍ដោយករណីខ្ញុំតម៉ៅហ្នឹងជាឧទាហរណ៍ស្រាប់ហើយបាទអូខេឥឡូវខ្ញុំនឹងយករអាក្រីមិននឹងជានោះបងឯងហាយឡាយខូពី បងឯងយកម៉ៅស្នឹងសិលេចនៅលើអាចំណុចទី3ហ្នឹងខុសពីអាវីPFD យើងខុសពីអត់បានយើងខ្ញុំខ្ញុំគេនិយាយទៅលេខអត់បានវាអត់អត់បានវាអត់អត់អត់ហឹមសិលេចសិលេចតែ PDF ที่เดียวเดี๋ยวก็ยังดาวน์โหลดเสร็จมันไม่ได้จะมาจะมาบ้านเปลี่ยนตกหมดมาเป็นยังโอเคจะมือยังมาต่อที่จะมือกันลงเดี๋ยวว่าจึงถือมือจะรับน้องไปนะจับเล่นของหมดโอเคโอเค ແລະឥឡូវខ្ញុំបានទីនឃើញគេបង្ហោះជាភាសាខ្មែរបាទគេបកប្រែឲ្យស្រាយតែប៉ុណ្ណឹងខ្ញុំបកប្រែត្រូវប៉ុណ្ណាទេយើងមើលមើលជាមួយទី3អូខេតែមើលច្បាស់តើអូខេមើលបានបើអាចមើលច្បាស់ជាងខ្ញុំអូខេចំណុចទី3ចំណុចទី3គេថាកិច្ចប្រឹងប្រែងនេះត្រូវស្ថិតនៅជាធរមានលុះត្រាតែបានបញ្ចប់ ដោយការយល់ព្រមទៅវិញទៅមកជាលេខអក្សរពីបណ្ដាភិក្ខុគេញ៉េចឹងខ្ញុំបងប្អូនច្បាស់ហើយហ្នឹងអាគ្នាទី1យើងអាឡងលេខមិញហ្នឹងទៅតែគេបន្តការបកប្រែភាសាយើងវាការបញ្ចប់ត្រូវចូលជាធរមានក្នុងរយៈពេល6ខែបន្ទាប់ពីការបរិឆេទចឹងការបរិឆេទ ពីថ្ងៃការបរិច្ឆេទពីបណ្ដាភិក្ខុទាំងឡាយទៅសំខាន់គឺភិក្ខុទាំងពីរទាំងអស់ពីជាសរុបនៃខ្ញុំអានដល់មានការបរិច្ឆេទនិងតបពីការបរិច្ឆេទនៃការយល់ព្រមទៅវិញទៅមករបស់បណ្ដាភិក្ខុបាទចំពោះរៀបចំដែលបានធ្វើឡើងនៅមុខការបរិច្ឆេទនៃការបញ្ចប់កិច្ចព្រមព្រៀងនេះ ត្រូវស្ថិតនៅជាធរមានសម្រាប់ការរៀបចំនោះរហូតដល់មានការបញ្ចប់សពគ្រប់យល់ទេបងយល់ទេបងអឺអត់ទេបងខ្ញុំអាកន្លែងអាឃ្លីចុងក្រោយហ្នឹងតចាំទៅមើល Google Confirm ទៅមើលភាសាអង់គ្លេសដើម្បីកន្ហ្វឺមបញ្ជាក់វិញប៉ុន្តែខ្ញុំអាចយល់បានចំពោះគេវិញថាចំពោះការរៀបចំដែលបានធ្វើឡើង នៅមុនការបរិច្ឆេទនៃការបញ្ចប់កិច្ចព្រមព្រៀងនេះមានន័យថាអាថ្ងៃដែលគេបានបរិច្ឆេទនៃការបញ្ចប់កិច្ចព្រមព្រៀងនេះណាបាទបទបញ្ញត្តិពាក់ព័ន្ធនានានៃកិច្ចព្រមព្រៀងគឺត្រូវស្ថិតនៅជាធរមានមានន័យថានៅតែមានប្រសិទ្ធភាពសម្រាប់ការរៀបចំនោះរហូតដល់មានការបញ្ចប់សព្វគ្រប់បាទបាទអញ្ចឹងណាអញ្ចឹងមានន័យថា
ក្រុមហ៊ុនសែនជាអ្នកមេកម្រិតជាអ្នកធ្វើអាស៊ីអិលវីហ្នឹងមិនមែនវៀតណាមទេអញ្ចឹងខ្ញុំមិនជឿថាហ៊ុនសែនហ៊ានទៅសេមេត្រា 30 យល់ដែរតានេះមានន័យថាមិនមានន័យថាបើយើងចង់មកចប់អាគម្រោងហ្នឹងយើងត្រូវជូនដំណឹងឲ្យគេជាលិលាអសរយៈពេល 36 ថ្ងៃមិនចឹងបើតាមខ្ញុំអានទៅប្រហែលយល់ចឹងហើយទី 2 ក្នុងករណីភាគី 1 សម្រេចដកខ្លួនចេញពីកិច្ចប្រឹងប្រែងនេះភាគីនឹងត្រូវជូនដំណឹងជាមុនទៅភាគីដទៃទៀតជាលិលាអសរក្នុងរយៈពេល 6 ខែ ยังจําមើយើងឲ្យអ្នកណាគេជួនដំណឹងឲ្យហ៊ុនសែនត្រូវតែធ្វើលិខិតឲ្យគេចឹងហ៊ុនសែនគេបានផ្ញើលិខិតទៅគេដល់ឲ្យជួនដំណឹងឲ្យលាវដឹងមុនណាយើងចាំមើពុំមួយខែទៀតតើពួកយួនហើយនិងលាវវាអាចផ្ញើលិខិតមកប្រាប់យើងថាវាដកចេញរត់បើសិនណាយួននិងលាវគេឲ្យដកឲ្យហើយសូមឲ្យហ៊ុនសែនបញ្ចប់ទាំងអស់អាកិច្ចសហប្រតិបត្តិការដែលក្រុមហ៊ុនយួនមកធ្វើការដឹកនាំទឹកដីខ្មែរទាំងប្រមាណហ្នឹង ត្រូវតែដកចេញវិញអានឹងបើយើងបានជាក់ស្ដែងបានយើងជឿថាកម្រងនឹងត្រូវដកបាទហើយរឿង CM CLMV ឯហ្នឹងបងប្អូនអានឹងយើងមានជាកម្រងផ្សេងថ្មីមួយទៀតយើងអត់ដឹងច្បាស់ទេអានឹងយើងចាំមើតើគេមានកិច្ចសហរដ្ឋការគេនឹងវាយ៉ាងមិនខ្លះដែរបាទយើងតាមដានបន្តទៅមុខទៀតបាទបងប្អូនបាទអ្វីដែលសំខាន់គឺចំណុចទី 2 និងចំណុចទី 3 នឹងហើយអាចចំណុចទី1នឹងគឺគ្រាន់តែនិយាយអំពីសុពលភាពប្រសិទ្ធភាពថ្ងៃដែលវាចុះកិច្ចសន្យាព្រមព្រៀងជាមួយគេនឹងគឺចាប់ដើមអនុវត្តក្រោយពេល 3 ហើយចំណុចដែលចង់ជើងខ្លាំងជាងគេគឺចំណុចទី 3 ហ្នឹងឯងវាតើតែមានភាគីពាក់ព័ន្ធនឹងយល់ស្របជាមួយបាទបើសិនជាភាគីដទៃទៀតគេមិនយល់ស្របទេគឺអាចបញ្ចប់តាមអំពើចិត្តបានទេក្នុងចំណងភាគីទាំងអស់ហ្នឹងវាពិបាកត្រង់ហ្នឹងប៉ុន្តែដូចខ្ញុំថាអញ្ចឹងបើហ៊ុនសែនជាអ្នកផ្ដួចផ្ដើមហេតុអីក៏ហ៊ុនសែនទៅសេចចងកកខ្លួនឯងអញ្ចឹងចំណុចហ្នឹងណាបងពិសារហ្នឹងឲ្យយើងទៅសួរបាទចំណុចទី 3 ហ្នឹង
uất chặt luôn ai trên đây là lấy tờ xây mấy chặt cho còn có luôn ai nhưng bạn dương đặc sao với tờ này dương chạm chọn hôn sai nâng ở khi mà tập kim tại dương mình đăng á mình tại dương chạm dọa nâng tờ tròn cày bà tờ tròn cày nhờ hôn sai lao hay tròn cày nhờ của mẹ này còn tờ hôn sai được chân một chảo còn hiện giờ là đo giám mít và hôn sen cho chầm non đây sau một tin cao số bốn mươi năm chỉ ẩn tiện tiện cò hôn sen là đấy và anh đang dân hôn sen nó vào hồn bởi vì vì riêng hôn sen thì có yun á mà hôn sen trong đo hôn trên bị yun vì dương miên mà cho bài cho nó vì nghĩ số đặt cả đó đấy dương miên phải bay tola là bảo một dương miên là cái trong riêng phải bay tola sầm thì cần phải ban hôn sen là phải hôn sai bong cho là cái hậu mai với cái hậu bong cho là ao cà phê khuôn ao cọc cà phê khuôn với hôn sai tập chập nhiều vô nó bằng một anh ấy bị chết chẳng mấy bị chết ta hôn sai nó cứ cầm rong bắp chia tăng bị đau máu hôn sai nó trong cọc rong có thể cầm chia nó tập bị chui vô lấy tập bị mang à lấy nó hơi hôn sai mà như vậy ta tập bị khuôn này đỏ cầm rong nó chênh nằm bị đỏ đau ấy bị đầy bạ và chăng hay chào tạm bạn trang luôn này cứ chia sẻ trao với ông lúc bom phun nặng lấy đăng tài dương của tôi cho bạn đấy đại dương chia bị trượt trường mai dương vui và rom pi bạch bạch bom thật đây dương chùm rối như hôn sen đỏ rồi chết hôn sen cho dương thay dương chia sẻ trao bà hôn sen chặt tục thay dương chia trao hôn sen xây hôn sen mẹ chào hiện hôn sen mẹ chào dương mà trong phòng thật đây mai mà chặt chặt chia chút mai chia sẻ trao luôn này nó như trong chạy chứ bác chứ mà còn anh thấy là PDF các em highlight việc bán bên là screenshot ok mấy chấm screenshot mới ok anh lỡ tầm đầu rồi bạn trong máu là lấy dừng thay đấy phải chỉ toàn đầu máu với miền rừng em thay một tiết đấy chọn như vậy và to tiết miền rừng em xin đấy nhưng bọn đấy bọn của nhầm châu đầm bay chơi chơi chìm đuôi cá bọn cái lô bọn đêm chơi là bọn đấy những thứ miền sầm đua miền đấy cầm bắn bọn phổ biến những cái này bạn đấy bạn sinh chiến đi còn nếu được nhầm có hiện từ nhầm tháng năm nhầm bay đấy lấy dương đồng tí tiết bắt đó dương đồng sai cho một mẫu là ba nói dương an comment một phần thì tôi hơi chậm đừng chậm screenshot mấy chậm đừng nhà ở đặt phòng chrome để chậm mưa vô từ bên đất mưa cho bạn đồng tí ta tâm trạng rồi ở bạn ok nè nóng đã không còn tôi từng là ska hay mà ok alo ba chữ điệp xua ở nằm mìm cà prê hồi đừng nằm mìm phát xạ mạ và chụp mà khỏi kia mà ô là hai nằm mìm cà prê à chụp hai yêu lục tu ok xin cảm thấy mùi waiting for the equipment from all three team is equal to 0 point on expectation of cancelling on the CLV plan. And if you away the second time we got a comment mark, got a wrong jam car, you're from P, but they be the nung goose man is a row. The young room pung taka not clone JMP CLV, big pro CLV. Okay, Malin Kao got that this article is hidden or deceiving the meaning. Let me get the book out of the article.
រដ្ឋមន្ត្រីអីអញ្ចឹងទៅវិញហ្នឹងបាទអញ្ចឹងឯងបានថាវា
បាទខ្ញុំយល់ចេះវិញរលេខខ្ញុំយល់ថាសម្ពាធនឹងសម្ពាធនឹងវាពាក់ព័ន្ធនៅតនកម្មរបស់សហរដ្ឋអាមេរិកដាក់លើលីងផាត់ពីព្រោះអ្វីដែលបានដំណឹងមកដំបន់4ខេត្តហ្នឹងគឺដីទាំងអស់គឺគ្រប់គ្រងដោយពួកដៃការពួកមានអំណាចធំៗហ្នឹងហើយនឹងក្រុមអង្គការរបស់គេហ្នឹងដល់ពេលអាមេរិកដាក់ ដាក់ភឹងមកគឺពួកអង្គការនឹងធ្វើអីអត់ចេញដោយសារសិទ្ធិពាក់ព័ន្ធហើយមួយទៀតក្រុមអង្គការនឹងកាន់កាប់ដីទាំងអស់ហ្នឹងហើយដីនឹងតំបន់ហ្នឹងអត់មានតម្លៃទេពួកអង្គការនឹងរលួយលក់ដីនឹងមិនបានលក់ដីមិនដាច់ប៉ុន្តែពួកអង្គការនឹងជួលដីទាំងអស់ហ្នឹងឲ្យយួនបាទជួលដីឲ្យយួនធ្វើជាឲ្យយួនមកគ្រប់គ្រងធ្វើជាចំការធ្វើអីទាំងអស់ហ្នឹង ពីព្រោះអ្វីដែលក្រុមហ៊ុនទាំងអស់នៅក្នុងខេត្តតំបូងហ្នឹងមិនឥឡូវយួនវាប្រើល្បិចមួយដល់វិឈប់ប្រើឈ្មោះរបស់វាយកមករោស៊ីនៅលើទឹកដីខ្មែរវាខ្លាចត្រូវសម្ពាធរបស់អន្តរជាតិថាយួនវាគេងប្រវាញ់គេសង្កត់លើជនជាតិភាគដើមភាគតិចនៅប្រទេសកម្ពុជាម្ល៉េះហើយវាប្រើមន្ត្រីអស់ហ្នឹងឈោះឈ្មោះឲ្យវាដាក់ជាក្រុមហ៊ុនរបស់ខ្មែរប៉ុន្តែធ្វើការឲ្យយួនម្ដងហើយឥឡូវហ្នឹងដែលជា រឿងសម្ងាត់ពូវាអត់សបស្រាយដល់ពេលអាមេរិកបានមកដួងមកកៀងធ្វើមកក្តាំងនឹងធ្វើឲ្យបែកឆ្នាំបាយហ៊ុនសែនហ៊ុនសែនធ្វើអត់ចេញហ៊ុនសែនស្ទះហ៊ុនសែនបរាជ័យគ្រប់កន្លែងគ្រប់ពេលហ៊ុនសែនបរាជ័យទាំងការទូតប្រទេសស្វីដិនដកចេញបរាជ័យទាំង CLV នឹងហ៊ុនសែនបោកប្រជាពលរដ្ឋឲ្យក្រមមន្ត្រី ក្រុមអបណ្ឌិតសភាមកបកស្រាយយ៉ាងណាក៏អត់ប្រយោជន៍អត់មានប្រជាប្រដ្ឋជឿហ៊ុនសែនប្រើរហូតដល់អាឆែបអាលោកបកផ្លិតអាមមកនេះនឹងមកឲ្យបោកប្រាស់ប្រជាជនក៏ហេបោកប្រាស់ទៅរួចហើយបោកប្រើតែអាមមកនេះតែអាមមិតនេះដៃជើងទាំងវានឹងមកបោកប្រជាប្រដ្ឋដល់រឿងបោកគោលព្រំដែននឹងចូលដីគេបន្តិចហ្នឹងក៏អត់មានណាជឿលហើយជាគម្រោងការដែលហ៊ុនសែនគេថា តោះច្រកអស់ពេលនេះបងប្អូនអ្វីដែលយើងមើលហ៊ុនសែនតោះច្រកហ៊ុនសែនត្រូវដកឃ្លាមរយៈសិនហើយរឿង CLV ហ្នឹងបងប្អូនហ៊ុនសែនមិនដកចេញទេវៃងាប់ហ៊ុនសែនដកចេញទេហ៊ុនសែនអត់មានសមត្ថភាពដកទេបាទអាហ្នឹងវាគាត់តែផ្អាកមរយៈសិនហើយការផ្អាកហ្នឹងខ្ញុំដឹងថារឿងរ៉ាវនេះវាសម្ពាធដល់យួនក៏វាដឹងដែរយួនវាដឹងដែរយួនវាឲ្យអាយស្បមន្តរយៈសិនឲ្យត្រូវដកសិនប្រកាសជាជនឲ្យដកសិនប៉ុន្តែដោយសារតែវាដកហ្នឹងហើយវាអត់បានបញ្ជាក់ពីអគិសម្ចារហ្នឹងតាឡេឃើញហ្នឹងហ៊ុនសែន និយាយថាដកមកហ៊ុនសែនបានយីពីកិច្ចសន្យាហ្នឹងក៏ដឹងទេហើយប្រជាជនអ្នកគ្រប់គ្រងរិទ្ធិដៃព្រូសបាយជប់លៀងជប់អីពេញហ្នឹងទៅអត់ដឹងថាកិច្ចសន្យាស្អីទេប៉ុន្តែសំណាងបានអ្នកដែលយល់ពីហេតុការណ៍ហ្នឹងគេបង្ហោះអារឹងកិច្ចសន្យាហ្នឹងហើយបានខ្ញុំសារជឿឃើញតន់យកកិច្ចសន្យាយើងមកដាក់កន្លែងនេះបងប្អូនឲ្យជួយសបស្រាយតគ្នារឹងកិច្ចសន្យា CLV នេះតើមានការយល់ព្រមពីយួនបានដកបានហើយយើងខ្ញុំជឿហ៊ុនសែនថាត្រូវដកបាទ เดี๋ยวจำได้บ่แบบมันอาจดอกบ้านเติมแต่1ภาคีได้ตามแต่ละเคยช่วยเรามีการยกตอบทั้งอันนี้บ่จองจึงอย่างฉบับคือคนแซนจองจึงผู้คนแซนเนี่ยก็ใส่ฉบับนึงคนแซนเนี่ยใส่ได้เอ้ยตายเออยังมือคนแซนน่าแต่จะใส่ที่ภาษาอังกฤษยังบ่แต่ยังมันอาจจะยังบ่คนแซนอาจจะปรามกำหนดปัจจัยยึก อ๋อเนี่ยเจ็ดเกตเซจีอาร์โกยังเกตเซเมื่อไอ้เกตเซไม่จองเชิงไอ้เนี่ยจ้อบ้าโกนจังยังสนับเบอร์ฮอนไซน์ในยี่ตาใส่เฟซบุ๊กนั่นไงยี่คนในฮอนไซน์ในยี่ตาเฟซบุ๊กนั่นยังคุยกับเราอีอากรเนี่ยอากรนั่นแขวะเฟซบุ๊กเนี่ยอากรเหม็นเต้นนะโคตรมองอากรนั่งยี่ที่มาโคตรเนี่ยอะไรโปรดทราบชมเบอร์โปรดทราบชมเบอร์ส่งไปแต่ มีมีเนี่ยลุ้นเลี้ยหาตามเพลินกับกวดหาเฟซบุ๊กใช่ไหมเนี่ยปัจจุบันนี้เรียนตอนอยู่รอบเป็นไตรมาเจ๊งมหาลักษณ์แบบบุกอยู่เลยคุยมองใจจะลาล่าก็ถ้าดอกได้สมดีเต้ว่าเป็นแล้วบางคนมันต้องไปจอบนักเชียงเมียนเรื่องกับใครมวยจะไปบุกโอนมาแบบ ហើយបានសេតទុកក្នុងទូរស័ព្ទនេះនៅទូរស័ព្ទជាប់ឡាយឥឡូវម៉ោង10ម៉ោងដែរ10ម៉ោងហើយចាំលើក្រោយហ្នឹងហើយចាំលើក្រោយក៏បានហ្នឹងហើយបងប្អូនថ្ងៃនេះជាបញ្ចប់កាសផ្សាយប៉ុណ្ណឹងចុះហើយអរគុណបងប្អូនដែលបានចូលមកគ្រប់គ្រងពួកយើង
ជារៀងរាល់ថ្ងៃបាទបងប្អូនជួយបន្តไลค์กันแชร์តទៅទៀតបងប្អូនដើម្បីឲ្យភ័យយើងដំណើរការឲ្យរីកចម្រើនតិចឥឡូវឃើញគ្រាន់បើបន្តិចហើយតាឡេបាទគុណណៃណាមីគុណណៃទាំងអស់គ្នាហើយបាទគុណណៃបាទ cro nghệ nghệ ngọ đôi đôi ống đại nếu ai bỏ thông thì bay chọc bay và chọc bay thằng ngày đi dừng và thiên là bọt dừng bản năng là máu bay bom ngon chứ không không chán bị bom ngon thôi bây giờ và bom thôi bây giờ thiên bọt dừng tập bản năng bản này have a nice weekend ok hello chào đã bắt chấm riêng mùi ơi rùa mới mà bột bắt chấm riêng khi ông bà lần này dường miệng bắt chấm riêng sợi pro hay dường mạch bao chạ sợi là bị chọc chạ bọt pro đó bà